ទស្សនិកជនជាទីគោរពនិងជាទីមេត្រីជាបន្តទៅទៀតនេះក៏សូមអនុញ្ញាតប្រកាសពីសមាជិកគូប្រកួតមិត្តភាពអន្តរជាតិកម្ពុជាថៃនៅលើសង្វៀនគុនខ្មែរខារ៉ាបាវដូចតទៅកីឡាករបង្គុលក្រហមខោពណ៌ក្រហមឆ្នោតបៃតងវ័យ19ឆ្នាំកម្ពុជា166ទម្ងន់54គីឡូក្រាមសុខកំណត់ភូមិមុខរាពីឃុំមុខរាស្រុករុកខកគរីខេត្តបាត់ដំបងបាត់វិសាទលើសង្វៀន53ដងឈ្នះ39ចាញ់14ម្ដែស្មើក្នុងនោះក៏ធ្លាប់បដូគូប្រកួតសន្លប់12លើកប្រកួតជាក្រោយប៉ះជាមួយកីឡាករកម្ពុជាដូចគ្នាជីឆាលីឈ្នះដោយបន្ទូថ្វាយបង្គំគ្រូរបៀបរៀមពាត់សីមាជាកូនសិស្សរបស់លោកគ្រូហងសឿនមកពីបជាការដ្ឋានទ័ពពិសេសនៃសមាគមកីឡាប្រដាល់កងយុទ្ធពលខេមរៈភូមិន្ទទស្សនិកជនលោកស្រីអ្នកនាងកញ្ញាក៏សូមសម្លេងគាំទ្រជូនកីឡាករបង្គុលខំប្រជាជាតិកម្ពុជានៅវ៉ាន់នីបង្គុលខៀវវ័យ31ឆ្នាំកម្ពស់វិម៉ែត្រ75ទម្ងន់54គីឡូក្រាមដែរដើមកំណើតស្រុកមឿងខេត្តយ៉ាសូថនព្រះរាជាណាចក្រថៃបាត់វិសោដលើសង្វៀន82ដងជ្រៀ58ចាញ់20ស្មើ4និងធ្លាប់ផ្ដួលគូប្រកួតសន្លប់18ដងប្រកួតចុងក្រោយប៉ះថៃដូចគ្នាឈ្នះដោយបន្ទូថ្វាយបង្គំគ្រូរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកស្រីចៅមកពីក្លឹបសចៅសាំងលុយទស្សនិកជនអស់លោកស្រីអ្នកនាងកញ្ញាក៏សូមណែនាំមកស្គាល់បង្គុលគឺនាំមកពីព្រះរាជាណាចក្រថៃ Lady and gentlemen is a blue corner from Thailand កាត់ធីបសចៅសាំងលុយលោកកញ្ញាកដាគ្រប់គ្រងការប្រកួតលោកធុនសុភាសូមអរគុណ5ទឹកហើយមកទឹក3នាទី5 rounds for boxing and 3 minutes a round will be fought at 54 kg for tonight representing the red corner Kun Khmer and the blue corner from Thailand បាទសម្រាប់ការប្រកួតនេះយើងវាយ5ទឹកពេញតំបងណាលោកបារ៉ាអត់វាយ3ទឹកទេពីព្រោះថាបងប្អូនអ្នកគ្រប់គ្រងគុណខ្មែរជួចិត្តឃើញវាយ5ទឹកជាពិសេសអ្នកនៅទីនេះយើងសួរគាត់ក៏ថាពេញចិត្ត5ទឹកតែម្ដងវាយ5ទឹកអស់សមត្ថភាពហើយអស់ក្បាច់បាទនឹងកម្លាំងស៊ូមិនអញ្ចឹងហ៎បាទបាទបាទបង្គោលឃីវកថាទីសចែវសាំងលុយបាទយ៉ាថ្វាយបង្គំគ្រូមកអែមណាកថាទីនេះបាទតាមរបៀបស្អីចេះមើលសិនគេសរសេរថារំលឹកគុណគ្រូអូហូយបាទយើងនេះព្រះរៀមពតសីមាបានបញ្ចប់ទៅហើយយើងដឹងហើយព្រះរៀមណាបាទគឺមានរទ្ធិបារមីខ្លាំងណាស់មន្តគមខ្លាំងណាស់ព្រះរៀមបាទបាទអាយោកតាធីបគេតែថ្វាយបង្គំគ្រូចិត្តបង្គោលក្រហមចាំមើលបង្គោលក្រហមព្រះរៀមពតសីមាអត់អីទេពតហើយចូលគៀមចុះទេបាទអស់ហើយចាប់ហើយចាក់ដល់ការប្រកួតតែម្ដងកតិកា6ចំណុចធំធំរបស់អាញាកណ្ដាលមិនខុសពីគូប្រកួតគុនខ្មែរនិងគុនខ្មែរទេបាទថ្ងៃនេះដូចអត់សូវមានអេដមីនមកពេញសងវៀនណោះបាទរាល់ដងណៃហ្នឹងរាល់ផ្លូវឃើញបាទទស្សនិកជននៅនេះថាសំណុំពោថាអូយកុំដល់ម្លឹងពេកមើលពីក្រោមមើលមិនឃើញទេបាទគាត់និយាយត្រូវណាសម្បីតែយើងនៅតុខ្ពស់ហើយយើងមើលទៅក៏បាំងដែរបាទបាំងអញ្ចឹងគឺថាថាមានអ្នកថតគាត់អ្នកថតលទ្ធផល
ឆាំចាំចាំគេហៅថាក្លុកលទ្ធផលបាទមានអ្នកចាំក្លុកលទ្ធផលត្រៀមធ្វើចឹងបានទេណាប្រឹងប្រៀបប្រកួតចង់លើកស្ទួយគុណខ្មែរមិនឲ្យរីចម្រើនមិនបើលេងចឹងប្រដាគុណខ្មែរអ្នកខ្លះគេចង់យកវិជ្ជាជីវៈមកធ្វើការកម្ពុជាជាមួយនឹងមិនចឹងទេបាទអ្នកខ្លះគេថាចង់ក្លុកឆារហូតទឹកទី1 Round 1តាមតាមដកចេញឥឡូវសោចតាមគេដកចេញឥឡូវបាទសម្រាប់ការប្រកួតចាប់ផ្ដើមកថាធិបកថាធិបនេះអ្នកបដាល់ថៃមកពីខេតយ៉ាសូថនអាតើតួតជើងស្ដាំអ្នកបដាល់នៅវានីអ្នករុក្ខគិរីបាត់ដំបងមនុស្សចិត្តអើយបាទសុំសម្លេងអ្នកបាត់ដំបងមួយមកបងប្អូនយើងបាទកថាធិបជាយាមកັບគល់មួយទៀតមួយជើងនៅវានីបាទលឺខ្ពស់ខ្ពស់បងនេះកថាធិបធាក់យយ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 យអាធាក់ឲ្យធាក់មួយទៀតអាយ៉ាធាក់ជំនៀងបាទធាក់ជំនៀងនេះនៅវានីអត់ជួយទេបាទលូកឆ្វេងត្រូវជង្គង់មួយទៀតអត់ចាំស្អែកទេវើយមួយជង្គង់ទៀតកថាធិបជង្គង់វានីបាទគ្រៀករបស់នៅវានីវានី1ម៉ែត្រ66កថាធិប1ម៉ែត្រ75អាយយលេងបានអត់អីទេបាទបបិសោត53ក្រហម82ប្រកួតខៀវថៃចាប់រុះកែរបស់ថៃនៅវានីបាទអោបក្លេអញ្ញាកណ្ដាលបបែកទាញមកវាយកណ្ដាលសងវៀនខំចោររបស់នៅវានីនៅវានីកូនសិស្សរបស់លោកតាហងសឿនថាលោកតាហងសឿនមករយៈនេះលុយភ្លេចភ្លាំងច្រើនណាស់បាទតែទុកឡានគេស៊ីតែមនៅណានោះមកបន្ទោសនៅនេះថ្ងៃមុនជួកបបលុយ72000ដុល្លារធ្វើមិនដឹងបាទរកឃើញគូប៉ែតក៏ទទួលឲ្យដាររោមកទូរទស្សន៍72000 20000ដុល្លារកន្លងមកគាត់ឯណាគាត់ចង់រឹងដេកក្រួយឡានគាត់នឹងសំឡាងហើយធ្លាក់កន្លែងហ្នឹងបាទធ្លាក់កន្លែងទៅចាប់ហើយលោកគ្រូហងសឿនបាទវាយតទៀតការប្រកួតមិញនេះជាឆ្លៀតឱកាសនិយាយតិចសិនគ្រូវឹករបស់គាត់សូដាបាទវានីចូលឡើងជង្គង់របស់កថាធិបកាច់គ្រាកសានរុញបបាយទៀតបាទគ្រាកអោបជាប់បបាយហើយកថាធិបនេះមួយមួយបាទតែមួយមួយយើងរោបវិធីនិយាយអត់ឃើញទេណាអញ្ចឹងយកកន្លែង free style និយាយតិចសិនបាទលូកគ្នាមួយទៀតលូកមួយទៀតកថាធិបលើកជង្គង់ឲ្យមកមួយជើងនៅវានីបាទនៅវានីនៅវានីមកនិយាយចាំសិស្សប្អូនលៅចន្ទចិត្រាលៅចន្ទ្រាហ្នឹងហើយបាទបាទលោកទៀតជួយនេះជើងស្ដាំកថាធិបលោកជើងឆ្វេងបាទទាត់ជើងឆ្វេងកថានៅវានីបាទកថាធិបដៃវែងទាត់ជើងស្ដាំមួយទៀតធាក់មួយទៀតសិនរបស់ថៃបាទវានីថាអត់បញ្ហាធាក់មួយទៀតរបស់ថៃនេះមួយដៃឆ្វេងនៅវានីអ្នកបាត់ដំបងមួយជើងឆ្វេងថៃវានីគេចាប់ជើងគូសជើងក្រោយវានីប៊ីងអង្គូតបាទអ្នកបោះព្រីយ៉ងខាងថៃនេះក៏ស្រែកប្រាប់ថាកាត់ឲ្យដាច់លឿននេះវានីលូកជង្គង់ឆ្វេងបោះជង្គង់ឆ្វេងអោបជាប់កាច់ជើងដួលអូយបាទលាន់ស្នូតាប្រៅកុំឃើញតាទៀបកុំឃើញតាទូចាំមើលមើលបាទបបពិសោតតិចជាងនេះឯងមែនប៉ុន្តែសមត្ថភាពពេញលក្ខណៈមួយជើងស្ដាំរបស់ថៃបាទកថាធិបមួយជើងរបស់វានីអត់ត្រូវនៅវានីទាត់លើចាប់ជង្គង់ឆ្វេងចាប់ជង្គង់របស់ថៃជង្គង់ស្ដាំនៅវានីជង្គង់របស់ថៃកាច់គ្រាអញ្ញាកណ្ដាលបបាយទៀតបាទបបាយទៀតតរទៀតចាប់ទឹកទី1ចាប់ទឹកទី1បាទយើងរងចាំទឹកទី2បន្តសំពេសម្រាប់បន្តិចសិននេះក៏បែកភាពខាងកម្ពុជាខាងខ្មែរគឺមិនធៀបអត្រាជារៀងកម្ពុជាជាមួយថៃទឹកទី2 Round 2បាទទឹកទី2 Round 2នៅវានីបាទប៉ះជាមួយកាតាធិបបាទវានីគឺជាកីឡាករមកពីខេត្តបាត់ដំបងមកពីក្លឹបគូហងសឿនគាត់ឆ្វេងរបស់កាតាធិបក
រាក់ឆ្វេងមកជើងទៀតបាត់ស្ដាំឆ្វេងបោះជង្គង់ខាតាថេបអីយ៉ូយទាត់ឆ្វេងវ៉ានីបាត់ស្ដាំឆ្វេងអូពីដៃទួមទួនរបស់ខាតាថេបចាក់ក្រោមមកជើងអាយ៉ាវ៉ានីដរឆ្វេងម្ដៃពេញលោណាជាយើងបួងជង្គង់ខាតាថេបប្រាសម្រាប់ធនសភាចាប់បបែកអញ្ញាកដាវាយតទៀតទាត់មកជើងស្ដាំចាក់ក្រោមមកជើងទាត់ឆ្វេងមកជើងទៀតរបស់វ៉ានីទាត់ស្ដាំមកជើងរបស់ខាតាធីបវ៉ានីស្ទុះជំនាញដល់ចូល1-1ទាត់ឆ្វេងមកជើងរបស់វ៉ានីចូលដៃពេញលោណាខាតាធីបលើកដៃថាអត់បញ្ហាទេបោលៀនមួយបាទអីសៃបោលៀនពីខាតាធីបអាយ៉ាមិនចេះអរអីទេតោះប្រកួតបន្តទៀតឆ្វេងមកដៃរបស់វ៉ានីចូលពេញម្ដងមកពេញណាស់ជង្គង់របស់ខាតាធីបកាច់ផ្ដួលពីកីឡាករថៃបាទអាយុ31បាទនៅមួយឆ្ងាញ់របស់គាត់ទៀតជង្គង់របស់ខាតាធីបអ្នកបដាល់មកពីខេត្តយាសុធនទាត់ជើងក្រោមមកវ៉ានីអាយ៉ាយ៉ាមិនចេះលោបលោបអូមកជើងខ្ទាតបាទមកស្ដាំទាត់ស្ដាំមកជើងរបស់កាថាធីបទាត់មកជើងទៀតចាប់បានពីវ៉ានីចាប់បានព្យាយាមកាច់បានមកដួលម្ដងទៀតអូយបាទវ៉ានី9 10ឆ្នាំពេញកម្លាំងហើយបាទពេញកម្លាំងហើយហើយកាថាធីប31បាទទាត់ឆ្វេងរបស់វ៉ានីទាត់ជើងក្រោមមួយទាត់សងមួយកាត់ទៅម៉ាត់ឆ្វេងម្ដាយនិយាយខ្ញុំកាច់បោះជង្គង់មួយអញ្ញាកដាចាប់មកម៉េចប្រកួតបន្តទៀតទាត់ឆ្វេងមកជើងនេះចូលដៃពីម្ដីឆក់ឆ្វេងម្ដាយទៀតចូលណែនបាទ30វិនាទីចុងក្រោយជង្គង់របស់ខាថាធីបជង្គង់របស់វ៉ានីបាទទស្សនិកជនច្រើនមែនទែនបាទមកគាំទ្រចិត្តពេញអស់ហើយបាទទាត់ស្ដាំបត់កែងឆ្វេងរបស់វ៉ានីអញ្ញាកដាចាប់បបែកបន្តការប្រកួតទៀតទាត់មកជើងឆ្វេងរបស់វ៉ានីឆោស្ដាំមកដៃទៀតកថាថេបទូលមកជើងមកវិញចាប់ទឹកទី2ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3បាទទឹកទី3បងប្អូនយើងទស្សនាកម្មវិធីនេះល្មមម៉ោង8ម៉ោង9យើងចាប់បានសម្រាប់ណាបានបាទបើយប់អាត្រៀតពេទ្យពេលខ្លះទូរទស្សន៍មើលវិញដែរបាទអញ្ចឹងមកថាអ្នកគ្រប់គ្រងគុនខ្មែរយើងទៅផ្ដាល់សិទ្ធិអធិភាពនៅជំរើសរបស់គាត់ដែរគាត់បានសំណុំពរថាប្រដាល់កុំឲ្យយប់ពេកដែលយប់ពេកចំថ្ងៃអាទិត្យស្អែកឡើងគាត់ត្រូវធ្វើការបាទអញ្ចឹងចង់គ្រប់គ្រងចង់លើកស្ទួយទៅអត់រួចអត់រួចដែរបាទអង្គុយដេកពេកណាបាទនេះជាកំណត់របស់គាត់ល្អមែនទែនឥឡូវយើងតាមដានការប្រកួតតទៅទៀតចាប់គ្រៀករបស់ថៃបាទចាប់ជង្គង់នៅវ៉ានីនៅវ៉ានីក៏រុញបំបែកពីអាញាកដាលបាត់ទៅហើយបាទឃុំដាក់ជួលទៀតមួយជើងស្ដាំមកគូឃ្យូបាទអត់អីទេមើលអាកាសចលោចលោបាទចលោបាទបកគូឃ្យូក៏ដាប់ដៃជឿនបាទស្ដាំជង្គង់ទៅជាមួយទៀតបាទនៅវ៉ានីអោបជាប់អត់អីបំបែកទៀតអាញាកដាលរុញញែកសិនបាទគូក្រោយក៏គូមិត្តភាពអន្តរជាតិគុនខ្មែរនិងថៃដូចគ្នាបាទខ្ញុំទាំងរៀងខ្លួនម
ួយជើងរបស់វ៉ានីឆ្វេងបាទត្រង់ឆ្វេងវ៉ានីទាត់ជើងរបស់ថៃបាទកថាធិបមួយដៃស្ដាំរបស់ថៃមួយដៃឆ្វេងរបស់ថៃក្រៀកសិននៅវ៉ានីជគុំស្ដាំជគុំស្ដាំថៃនៅវ៉ានីគុណខ្មែរជគុំបន្ទប់គ្នាវ៉ានីក្រមជគុំថៃជគុំឆ្វេងវ៉ានីបាទក្រហមឡើងជគុំអត់ទេអាញាកដាលទាញទាញទាញញ៉ៃបំបែកសិនបាទបំបែកទៀបជាងគេបន្តិចប៉ុន្តែមិនចាញ់ប្រៀបគេឡើយបាទអែមនៅវ៉ានីទាត់ជើងស្ដាំកថាធិបថៃនៅវ៉ានីក្រៀកក្រៀកក្រៀកបោកឌូលទៅពីរឌូលទៅពីរមែនបាទឌូលទៅពីរវាយទៀតអាញាកដាលហើយវាយដាក់ដៃចុះនៅវ៉ានីបោះមុនឬកថៃឆ្វេងនៅវ៉ានីលើជគុំឆ្វេងនៅវ៉ានីជគុំថៃក្រៀកទៀតនៅវ៉ានីកាច់ជើងក្រោមអត់ទេគោះជើងក្រោមទៀតក៏អត់អីបំបែកបាត់ទៅហើយបាទអាញាកដាលដាក់ដៃឲ្យវាយបាទវាយឲ្យតាអាញាកដាលហីវាយអើយបាទចង់ឲ្យឃើញជាងនេះទៀតទាត់ជើងស្ដាំបកគោខៀវមួយជើងស្ដាំរបស់ថៃបកគោខៀវនៅវ៉ានីចូលអត់យុទ្ធក្រៀកកែងអត់ទេបាទរੂអត់រੂទៀតបាទបាទតាកែងជាប់ចកាគើមឲ្យរੂយោអត់ទេបាទអត់មានអីឡង់បាទមានឡងរੂតាបន្តិចហ្នឹងទៅបាត់ហើយមួយជើងស្ដាំរបស់ថៃចាប់អោបទៀតវ៉ានីក៏គ្រៀកអោបជគុំស្ដាំវ៉ានីបាទដឹកទី3សល់ចិត្ត5នាទីទៀតលោកទៀតអ្នកណាបោះជើងមុនជើងស្ដាំរបស់ថៃបុយដៃជួយវ៉ានីគុណខ្មែរបកគោក្រហមជគុំជគុំបាទអត់អីបំបាយទៀតអាញាកដាលបាទមួយមួយហ្នឹងក៏មិនអីដែរមួយជគុំថៃពីរជគុំថៃវ៉ានីបត់កាយអត់ដល់បាទទប់នឹងដៃក៏អូគូតអូគូតលើកជើងស្ដាំរបស់ថៃទាត់មួយសិនបាទបាក់បកគូគីនេះយើងមើលអេឡង់របស់គាត់វាយល្អណាស់ប៉ុន្តែក្បាច់សម្លាប់របស់គាត់មិនសូវមានតែបើគាត់បោះមកពេញពេញចាប់ឯណាវ៉ានីវ៉ានីធាក់ជើងឆ្វេងវ៉ានីអោបចាប់ទឹកទី3ទឹកទី3បាទចាប់ទឹកទី3សម្រាប់ទីសិនជួយសម្រួលផងបងប្អូនយើងកំពុងតាមដានសម្លេងនឹងរូបភាពផងគ្នាជាមួយនឹងថៃទឹកទី4បាទទឹកទី4ហើយ Round 4មកកថាទេវតាគាត់នៅកម្លាំងពេញអត់អីទេចូលមកបោះជង្គង់មកកថាទេវវ៉ានីជាយាមចាប់ជង្គង់ធនសភាចាប់បំបែងបាយបន្តទៀតតួស្ដាំលូកឆ្វេងរបស់វ៉ានីជង្គង់របស់វ៉ានីរុញជិញតួស្ដាំរបស់អាយ៉ាមិនចេះចាំបារាប់ការពីអូយចុកណាស់លោកអើយលោកចុករមែរអើបាទអាយយមកជង្គង់ឬមកជើងម៉ាញ់មិញចាត់លោកដៃលោកអាញាកណ្ដាលលើកដៃជាសញ្ញាថាសុំពេល2នាទីបាទកន្លែងសំខាន់របស់មនុស្សប្រុសកន្លែងហ្នឹងបាទបៃខ្ទេចហ្នឹងចាប់បារោយហើយយកតកចាក់មួយទៅនោះយកតកហ្នឹងជួយគ្រប់យ៉ាងមែនតកដាក់ខារបើក៏បានប្រកួតបន្តអើដាក់ខារបើជាក់ជាក់អីមកវិញអាយ៉ាកាដាទេបចូលហើយវ៉ានីថយទាត់ស្ដាំរបស់កាដាទេបវ៉ានីចូលទាត់ឆ្វេងសងវិញទាត់មកជើងស្ដាំរបស់កាដាទេបជង្គង់របស់កាដាទេបបាទទៀតយាមចូលវ៉ានីចូលទាត់មកជើងស្ដាំរបស់កាដាទេបអាយយឆ្វេងរបស់វ៉ានីមកកាដាពួកកែចូលគៀកចាប់អោបមកជង្គង់ទៅជង្គង់មកបាទអាញាកដាចាប់បៃគូនេះអាច5ទឹកប្រិមិត្តបាទចូលបោះជង្គង់អើយអាចូលណែនមែនទេអត់អីទេបាទកថាទេថាអត់អីទេ
អូយមកឆ្វេងមួយចូលធំសុបមួយទៀតណែនជង្គង់មកកាណាទេកាច់បរួលអូយមកហូកាជ្រាវពេញសង្វៀនហើយជង្គង់វ៉ានីជង្គង់កាណាទេញ៉ាវ៉ានីយកជង្គង់ទល់ជាប់ហើយបាទជង្គង់មួយទៀតមិននាទីចុងក្រោយបាទតាន់ដែរបាទថ្ងៃនេះតាន់ណាគាត់មកយើងស្ដាមចូលគៀកជង្គង់ជង្គង់នេះរបស់វ៉ានីជង្គង់របស់កាណាទេអញ្ញាកដាមានការងារធ្វើច្រើននៅសាកលាករទៅ2បាទព្យាយាមចូលគៀកបាទអោបឡើងជង្គង់ច្រើនយកទាត់មកជើងបែងជង្គង់ជង្គង់របស់វ៉ានីអញ្ញាកដាបបាយម្ដងទៀតមកតការប្រកួតចូលទៀតធ្លាក់ស្ដាមមកជើងទាត់ឆ្វេងជង្គង់ចាប់ញែកបបែកបាទមកឆ្វេងម្ដាយរបស់បាននេះអាយ៉ាមិនចេះចលោទាត់ឆ្វេងមកជើងទៀតចាប់អោបបានបែកមកទួលបានទៀតហេចាប់ទឹក4ប្រជាជូទៅទូរទស្សន៍ចេញទៅគឺស្មើគ្នាហើយបាទភាគច្រើនគឺអ៊ីនធឺណិត live ទៅ Facebook ហ្នឹងហើយអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូទី3ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final round 5 rounds for boxing and 3 minutes round is it the final round គុនខ្មែរ the red corner and Thailand blue cornerយ៉ាប់គ្រៀសិននៅវនីជង្គង់ឆ្វេងក៏រុញបបាយអាញាកដាលបាំងទៅបកូលបំបាយបាត់ទៅហើយមកយ៉ាងម៉េចទៅទៀតបាទមួយជើងចលោមួយជើងឆ្វេងវនីនេះលើកជើងរុញគ្រៀបបាយទៀតអាញាកដាលអស់មែនបាទបោះជើងថៃមួយជើងស្ដាំរបស់ថៃកថាធិបនៅវនីរុញបបាយទៀតអាញាកដាលបបាយទៀតបាទដាក់ដៃចូលឲ្យវៃនៅវនីក៏ខំដើរចូលកថាធិបក៏ខំនេះលើកជង្គង់របស់ថៃនៅវនីរុញគ្រៀកលើកជង្គង់ឆ្វេងមួយសិននេះបោះជង្គង់ថៃគ្រៀកទៅជាមួយបែកកួតអូយយបាទជង្គង់ជាប់ខ្សែពួរខារបាវបំបីបាត់ហើយក៏ទៅទៀតនៅវនីទាត់ជើងស្ដាប់មួយដៃឆ្វេងមួយជង្គង់ឆ្វេងទៅជាមួយអត់អីបាទគ្រៀកបោះជង្គង់ឆ្វេងវនីបាទទឹកនេះលំគ្រៀកឲ្យពេញបឹបតែម្ដងបាទអោពេញបបតែម្ដងទៅណាទៀតបាទនៅវនីធ្វើអាកាសឆ្លេឆ្លាងងាកឆ្វេងហើយក៏ងាកស្ដាំបាទកថាធិបអត់ទេបាទឈោចាំចំហឲ្យនៅវនីចូលកាណាក្បាលទាត់ជើងស្ដាប់មួយដៃឆ្វេងនៅវនីបាទមួយដៃខាងក្រោមនៅវនីឆ្វេងចាប់ជង្គង់ស្ដាំនៅវនីបន្ទីបោះជង្គង់ឆ្វេងទៀតកថាធិបក៏ខ្ទាស់ជង្គង់បបាយបាត់ទៅហើយបាទបបាយបាទតទៀតដាចូលមួយជើងស្ដាំថៃមួយដៃវ៉ានីគ្រៀកទៅទៀតមួយដៃវ៉ានីអោបរុញតុបខ្សែសង្វៀនបកូលឃីវបបាយទៀតបាទទៀងកកបបាយអញ្ញាកដាលអត់បញ្ហាដាក់ដៃចុះវាយទឹកទី5បញ្ចប់ហើយបាទទឹកទី5ទឹកផ្ដាច់ព្រាត់ហើយមួយនាទីជាងទៀតនៅវ៉ានីចូលគ្រៀកជង្គង់ឆ្វេងបោះគ្រៀកក្អមឬមិនជង្គង់ស្ដាំចាក់ខ្លីបាទកថាធិបគេខ្ទាស់ចប់បបាយបាទមានអីរឿងអ្នកខ្ពស់យុទ្ធសាស្ត្របងអ្នកខ្ពស់វិធីរបស់អ្នកខ្ពស់តើនៅគៀកលើកតែជង្គង់ចប់បាទមួយជ្រៃធាក់សិននៅវនីជង្គង់ស្ដាប់នៅវនីបាទជង្គង់ខ្លីជាប់គ្រៀតកោអូយបាទអាញាកដាទប់ជាប់បាទចំ
បាទអញ្ញាក្រាលហើយអត់អីតែវាស្រាលអាខុំជាប់ដាចូលទៀតរបស់វនីបាទកថាធីបលើកជើងអធិយទាត់ជើងស្ដាំថៃមួយដៃឆ្វេងវនីសងជង្គង់ថៃជង្គង់វនីឆ្វេងបាទតុបគ្នាជង្គង់រុញបោកនឹងកិច្ចជួងសងវៀនបំបាយទៀតបាទគូនេះធានាតែបំបាយបាទចាំមើលលទ្ធផលជឿជាក់ខាងខៀវឬខាងក្រហមបាទដាចូលមួយដៃឆ្វេងវនីជង្គង់ឆ្វេងវនីជង្គង់ឆ្វេងវនីខ្ទាស់បាត់ទៅហើយតែខ្ទាស់គឺអត់ឱកាសធ្វើអីចេញទេបាទតាលើកជង្គង់ហាខ្ទាស់អ្នកខ្ពស់មានប្រៀបហើយអញ្ញាកណ្ដាលបំបាយអត់អីទេឲ្យវាយឲ្យវាយតាចូលធាក់ឆ្វេងចាប់ទឹកបាត់ហើយឥឡូវនេះទឹកទី5សម្រាប់គូអន្តរជាតិទី3ត្រូវបានបញ្ចប់បញ្ចប់ទឹកទី5ចាំមើលលទ្ធផលបានទៅលើក្រហមឬក៏ខៀវទស្សនយន្តបាទផឹកទឹករួមគ្នាបញ្ជាក់ថាកីឡានាំមកនៅសុខភាពនិងមិត្តភាពបាទបងប្អូនកុំភ្លេចណាបាទថ្ងៃទី1ខែឧសភាចាប់ពីម៉ោង2រសៀលទៅការប្រកួតបាល់ទាត់ពី Superstar បាទនៅពហុកីឡាឋានជាតិអូឡាំពិកដើម្បីរកមូលនិធិថវិកាសប្បុរសធម៌ទាំងឡាយពីបងប្អូនយើងទាំងអស់គ្នាជួយទៅដល់មន្ទីរពេទ្យគុណធបុផាថ្ងៃនេះសម្ដេចដៃជូបៃដាស្ថាបនិកសន្តិភាពសម្ដេចនឹងចូលរួមដូចគ្នាធ្វើជាគ្រូបាទបង្វឹកកិត្តិយសរបស់ក្រុមបាល់ទាត់បាទ All Star របស់កម្ពុជារបស់យើងហើយសូមចូលរួមទាំងអស់គ្នាទាំងទស្សនាទាំងថវិកាដើម្បីទ្រទ្រង់មន្ទីរពេទ្យគុណធបុផាលទ្ធផលមកហើយបងប្អូនយើងតោះការចកោតមកវិញសងវៀនយើងតិចមកបង្គោលក្រហមឬក៏ខៀវជំនឿចិត្តរៀងខ្លួនមិនទៅលទ្ធផលខាងក្រោមបង្គោលខៀវបង្គោលខៀវកីឡាករថាថាទេឈ្នះកីឡាករបង្គោលក្រហមនៅវ៉ានីដោយពិនទុ